ធ្វើឲ្យជីវិតរបស់យើងធ្វើឲ្យជីវិតរស់នៅលើផែនដីនឹង Troposphere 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 គេហៅអានេះភាសាបច្ចេកទេសគេក៏ភាសាខ្មែរយើងគេហៅមណ្ឌលអាកាសចោល ចុះអាភាគមួយទៀតនោះដែលយើងអាចរស់នៅបានកាលណាមានស្កបអូហ្សូនហ្នឹងកាលណាវិញ នឹងខាង ទប់ នេះ លើ លោក អូ ទីពីរ ចា អូ ត្រាស្ទូស្ពីអូ វាក៏ជាអាមណ្ឌលអាកាសស្ងប់វាកន្លែងហ្នឹងគឺសន្ទុះអូហ្សូនគឺវានៅស្ថិតនៅក្នុងកន្លែងនេះឯង អូ Stratosphere អូ ចុចចុច មណ្ឌលអាកាស អូ ស្ង សៀ ប់ អាអានេះដឹងគីឡូអត់ប្រហែលជាមែនគីឡូបង អានេះចាប់ពី0រហូតដល់16គីឡូម៉ែត្រ អូ ហើយអានេះចាប់ពី17គីឡូម៉ែត្ររហូតដល់80គីឡូម៉ែត្រ គិតចេះហី ចាគិតពីលើចា អូអូ ម៉ានណាម៉ានពីម៉ានដល់ម៉ាន ពី17រហូតដល់80គីឡូម៉ែត្រ 17ដល់80អា stratosphere នេះណោះ តែរងថ្ងៃនឹងរីករាលសល់ប្រហែលទេរងថ្ងៃហ្នឹងស្កបអូហ្សូនវាត្រូវបានបំផ្លាញដោយផ្ទះកញ្ចក់បំផ្លាញដោយ តិចអស់ហើយឡ គ្រួសារកម្ម ហ្នឹង ជាតិពុល ហើយបាទជាតិពុលខ្លាំងហ่ะ ហ្នឹងដូចជាកម្រាស់វាណា80គីឡូស្មើកម្រាស់វាហើយ បាទកម្រាស់វាហ្នឹងហើយ វាសឹកពីផែនដីទៅវិញ ដោយសារតែការបំពុលជាច្រើន ហ្នឹងហើយអូអញ្ចឹងឈ្មោះអានេះឈ្មោះក្នុងបច្ចេកទេសគេណា ចុចចាអានេះបានន័យថាអានេះសម្រាប់យន្តហោះអីហោះនៅកំពូលហ្នឹងអូត្រូវហ្នឹងហើយចុចចាចានេះដាក់រូបភ្លើងនេះបានន័យថាម៉េចភ្លើង ហ្នឹងកន្លែងហ្នឹងគឺវាជាសន្ទុះអាកាសកណ្ដាលវាការពារពីដាច់ផ្កាយអាពេលដាច់ផ្កាយធ្លាក់មកគឺវាបានមានហ្នឹងហើយដែលការពារដែលការពារផែនដីយើងបើសិនបើអត់មានអាហ្នឹងទេពេលដាច់ផ្កាយធ្លាក់មកវាអាចនឹងធ្លាក់រហូតដល់ផែនដីយើង អូ នោះជួយដីអត់បាក់នេះ អូមានសដនប៉ុន្តែវាមិនអាចបាន100%ទេវាមានទំនាញពីភពដទៃទាញផង ហើយអានេះមួយទៀតវិញគឺជាមណ្ឌលអាកាសមណ្ឌលអាកាសក្តៅកន្លែងនោះគឺវាក្តៅជាងគេព្រោះវាស្រូបយកនៅកម្មអ្នកស្មីរបស់ព្រះអាទិត្យ បាទអូ ហើយអានៅចហើយអានេះវាអាចឡើងរហូតដល់1800អង្សាសេនៅដល់នៅ អូ តែអាហ្នឹងបើហេតុអីបានយើងគិតថាវាអត់ក្តៅដោយសារតែវាមានភាគល្អទូចទូចទៅវាប៉ះទង្គិចគ្នាទៅវាមិនទេកម្ដៅទៅវាមានមានអារម្មណ៍ថាអត់ក្តៅប៉ុន្តែវាក្តៅវាអាចកើរហូតដល់1800អង្សាសេ អូ តែនៅចន្លោះពីហ្នឹងនោះវាមានមណ្ឌលមួយទៀតគេហៅថាមណ្ឌលអ៊ីយ៉ុងមណ្ឌលអ៊ីយ៉ុងហ្នឹងដោយសារបានជាគេដាក់ឈ្មោះថា នៅចន្លោះនេះហ៎ ចានៅចន្លោះពីហ្នឹង អូ មានមណ្ឌលមួយទៀតគឺមណ្ឌលអ៊ីយ៉ុងបានជាគេដាក់មណ្ឌលអ៊ីយ៉ុងដោយសារតែកន្លែងហ្នឹងវាសម្បូរទៅដោយភាគល្អិតអគ្គិសនីទៅអ្នកវិទ្យាសាស្ត្រដាក់ថាមណ្ឌលអ៊ីយ៉ុងតែនេះគឺជាលំហអាកាសខាងក្រៅដូចនៅខាងក្នុងភពយើងហ្នឹងគេហៅថាលំហអាកាស និយាយថានេះយើងយើងមើលពីផែនដីទៅទៅឃើញថាលំហលំហតាមពិតវាមានជាតិដល់បើ ចុះបាទអានេះអាមណ្ឌលនេះដាក់អាចដាក់ផ្កាយរណបបានឲ្យវាក្តៅដល់1800អាចដាក់បាននេះមិន កែមកបាន9ត្រឹមណាដាក់ត្រឹមណា កែកែរណបដាក់នៅគូនអានៅនឹង នៅហ្នឹងហ៎ គុំចុះបានថាវាធន់សន្តិភាពខ្លាំងណា កាយដែលធ្លាក់មកអីណាមិនដឹងជួយការពារពុកផែនដី អូ ឲ្យជួយ ចាំបានថាវាឆេះនៅអានេះឆេះនៅស្របនេះមែនអត់វាឆេះ ហើយអាសន្ទុះហ្នឹងក៏ជាសន្ទុះមួយដែលចាត់នៅរលកសញ្ញាទាក់ទងនឹងការបញ្ជូនរលកសលេងទៅវិញទៅមកជាសិទ្ធិពលអ៊ីនធឺណិតយើងនេះចាំនៅក្នុងរលកទៅដូចគ្នា អញ្ចឹងបើសិនគិតទៅ